នេះរូបភាពទៀតយឺនបាទទាត់ចេញមួយពីកីឡាករម៉ូរ៉ូកូបាទកន្លែងនេះបាទមីគៀហក់បាញ់មកដៃបាត់បាទខាងស្ដាំទាត់សងវិញបាទពីកីឡាករម៉ូរ៉ូកូបាញ់ចេញឆ្វេងបាទកន្លែងនេះមីគៀសងវិញណែតើអើយបាទជង្គង់ហោះណែបាទកន្លែងនេះបាទបកមួយទៀតអត់ចូលចំគោលដៅបាទចុងដៃបន្តិច ស្បឺតរាជសីគុណខ្មែរគូអន្តរជាតិដណ្ដើមពានរង្វាន់ឯកឧត្តមព្រឹទ្ធាចារ្យយុទ្ធភូថងរវាងកម្ពុជានិងម៉ូរ៉ូកូទឹកទី1 round 1 បាទ round 1គុនខ្មែរនិងគុនម៉ូរ៉ូកូបាទឥឡូវនេះគាត់ប្រកួតលក្ខណៈគុនខ្មែរនៅក្នុងកម្មវិធី Ganzberg រាជសីគុនខ្មែរវាយតែ3ទឹកទេទាត់ស្រាលពីមេឃាទាត់មកកុងស្មងបាទមេខ្វែងផ្លូវបងប្អូន ទាត់អកន្លែងហ្នឹងទៀតហើយប៉ោងបាត់ហើយធាក់មួយទៀតបាទការកាប់គល់រំជួយមែកកាប់គល់រំជួយមែកប៉ោងបាត់ហើយបាទកន្លែងហ្នឹងទៀតមែនអត់ចេញទេបាទប្រុងទាត់កន្លែងហ្នឹងទៀតតែក៏ខៀវដឹងឆក់បាម្ដាយ ទាត់មួយជើងកាប់តឡាចទាត់កាប់តឡាចទៅវិញជាប់ប្រាស់ជាប់ប្រណាំងការពារទាត់មកវិញជាប់ទៀតទាត់ផ្លូវអូចូលពីរដៃចូលមួយដៃវិញរបស់បង្គោលខៀវតែពីរដៃរបស់មេឃាទាត់មួយខាងលើឥន្ទនូឆ្លងភ្នំទៅហើយអត់ចេញទេ ចប់ទឹកទី1 and up first hour Ganzberg រាជសីគុណខ្មែរគូអន្តរជាតិដណ្ដើមពានរង្វាន់ឯកឧត្តមព្រឹទ្ធាចារ្យយុទ្ធភូថងរវាងកម្ពុជានិងម៉ូរ៉ូកូទឹកទី2 round 2 មក round 2ទាត់មកវិញខ្លាំងធន់ណែឆ្ងាញ់ខ្លាំងស្វាងឆែប៉ាត់ប៉ាត់ណែទៅទៀតទាត់មួយជើងកាប់តឡាចទាត់ចងមួយអូលឿនណាស់បាទយកទៀតហើយទឹកពីរហើយមេឃាទាត់ជើងក្រោមវាយតែ3ទឹកទេទាត់ជើងក្រោមជាប់រះបាទអូយឈឺបាទកន្លែងនឹងឈឺណាស់បងប្អូនអើយមានតែបរោះបរោះទេដែលយល់អស់ទៅទៀតដើរចូលដើរចូល Ganzberg រាជសីគុនខ្មែរហឺបឆក់បាមកដែរដើរចូលដើរចូលគៀងបាទអអលោកអញ្ញាកដាប្រាប់ថាណែឯម្នាក់ម្នាក់ជិះឡានមកឆ្ងាយផងវាយអត់នងអទៅទៀតហើយបាទហើយសារតែទាំងពីរនេះអាវុធធន់ធន់អញ្ចឹងមិនងាយចេញតែផ្ដាទេមួយកែងចាក់ជង្គង់ពីមេឃាចាប់ផ្ទះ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 ជង្គង់ពីបង្គោលខៀវជង្គង់មេឃាជង្គង់សងពីបង្គោលខៀវជង្គង់ពីមេឃាជង្គង់ទៅមកបាទម្នាក់ទាំងពីរវាយមួយមួយអត់ល្អមើលទេអមេឃាចេញមុនឬខៀវចេញមុនរ៉ាហ្វីរ៉ាហ្វីមួយដៃពីរដៃទុតមួយជើងទៀតពីមេឃាបាទរ៉ាហ្វីក៏មិនហ៊ានប្រេះផ្ដាមេឃាក៏មិនហ៊ានអអត់ចេញ ទាត់ជើងក្រោមពីរដៃចាក់ជង្គង់ជង្គង់មេឃាជង្គង់មេឃាដើរចូលយកមួយអណែអីសៃដាច់ឈៀតវោខ្មាត់ដៃទៀតរុងវងប្រច័នបាទ។ ថ្ងៃនេះមេឃាអត់ទាន់ប្រើជង្គង់ហោះបានទេបាទរាល់ផ្លែសម្រាប់អាវុធសម្ងាត់មួយមួយគឺពិបាកចេញដៃគូលឿនដែរទាត់មួយជើងផុតបាត់បាទប៊ីអេដមីននេះណោះបាទបាទគូនេះហត់អញ្ញាកណ្ដាលបន្តិចហើយ ចប់ទឹកទី បាទដើរចូលអើយទៅហើយទៅហើយទុតចក្រមទុតសងមកវិញដើរចូលប៉ាត់ប៉ាត់ប៉ាត់ញាក់ពីដៃថយវិញបាត់បាទថយទៅណាក៏មិនរួចដែរសុំវៀនមាន9ជ្រុងទេកូយស្ដាយណាស់បាទ ទាត់មួយជើងទៀតអាយយអត់ទៅហើយទៅណាសសាច់អមេគីមួយដៃចូលចាក់ជង្គង់ជង្គង់ទៅហើយមិនទៀតទុំជាប់មិនជាប់ជង្គង់អជាប់ជើងយ៉ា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 អនេះក្បាច់លោកគ្រូអេទេបាទអទុកចង្រាមអូចូលហើយកន្លែងហ្នឹងហើយមេឃាឃើញមិនឃើញទៅមិនទៅផ្ដាច់មិនផ្ដាច់បាទថ្ងៃស្អែកនេះការប្រកួតចប់ថ្ងៃស្អែកមេឃានឹងបួសបាទជាមួយនឹងលោកប្រតិចាហើយបាទហាចាប់ចាប់ដេញដៃដេញដៃរុញចេញមកបង្គោលខៀវថយបន្តិចហាទុតជើងក្រោមពីដៃសងមកម្ដងទុតខាងលើជាប់ប្រាអត់ចូលទេអូយជោគផុតបាត់របស់មេឃាហ្គេនស្មើករាជសីគុណខ្មែរពីដៃណែដើរចូលដើរចូលពីមេឃាវាយក្បាលពោះបាទចាប់ទាញមកហើយទាញមកចាក់សោចាក់សោជង្គង់មេឃាជង្គង់មេឃាបាទទៅទៀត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 វាយខ្នងដៃឲ្យសូបាទមួយដៃនឹងកែងរបស់បង្គោលខៀវអត់ចេញចិត្តចាប់ទឹកទី3ហើយអើទៅទៀតចូលជ្រុងហើយចូលជ្រុងហើយទុតជើងក្រោមចាប់ច្រែងចាប់ច្រែងចាប់ច្រែងរូតដៃចាក់ផ្ទះជង្គង់ដើរចូលទាត់ជើងក្រោមជង្គង់របស់ខៀវជង្គង់ក្រហមអត់ចូលចំគោលដៅទេទាត់មួយជើងទាត់មួយវិញទៅហើយចេញមិនចេញផ្ដាច់មិនផ្ដាច់បាទទៅឯណាសសាច់ ចាប់ទឹកទី3 and a final round បាទបងប្អូននៅខេត្តកោះកុងបានទស្សនាការប្រកួតបដាល់គុណខ្មែររបស់យើងបាទដែលនាំមកជូនដោយ Gainsberg នៃរូបភាពទៀតយឺនបាទទាត់ចេញមួយពីកីឡាករម៉ូរ៉ូកូបាទកន្លែងនេះបាទមីឃាហក់វាយមកដៃប៉ាត់បាទខាងស្ដាំទាត់សងវិញបាទពីកីឡាករម៉ូរ៉ូកូបាញ់ចេញឆ្វេងបាទកន្លែងនេះមីឃាសងវិញ ណែទៅអើយបាច់ជង្គង់ហោះនេះបាទកន្លែងនេះបាទបកមួយទៀតអត់ចូលចំគោលដៅបាទចុងដៃបន្តិចបាទមេគាបាទអាវពីរហ៎អូបាទចឹងឯនេះ BA របស់ Gainsberg គាត់មានអាវពីរបាទតែជាអនុស្សាវរីយ៍ជូនដល់បងប្អូននៅខាងខេត្តកោះកុងបាទអញ្ចឹងទៀតបាទតិចទៀតគាត់បោះជូនហើយបាទតោះអរគុណបាទប្រកួតទុនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ជ័យជំនះបាត់ទៅលើបង្គោលក្រហមមិនមេធាឈ្នះបង្គោលខៀវកីឡាករម៉ារ៉ូកូដោយពិនទូ បាទអបអរសាទរកីឡាករនៃប្រទេសជាតិកម្ពុជាមិនមេឃាបាទដែលទទួលបាននៅជ័យជំនះបាទតោះអបងប្អូន។